សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Learn English Faster ម្ដងទៀតថ្ងៃនេះដែរខ្ញុំមានប្រយោគសម្រាប់ធ្វើការណែនាំខ្លួនអំពីខ្លួនយើងក៏ដូចជាក្រុមគ្រួសារបាទទៅកាន់នរណាម្នាក់បាទអញ្ចឹងចង់ដឹងថាតើខ្លឹមសារនោះមាននៅអ្វីខ្លះអញ្ចឹងយើងតាមដានអ្នកគ្នាបាទសូមអញ្ជើញអូខេទី1 Hello my name is Steven Hello my name is Steven បាទកន្លែង hello នេះយើងអាចដាក់ថា good morning ក៏បាន good evening ឬក៏ good afternoon អាស្រ័យទៅលើពេលវេលាបាទ Hello my name is Steven បាទសួស្តីខ្ញុំបាទឈ្មោះ Steven I am 18 years old I am 18 years old ខ្ញុំអាយុ18ឆ្នាំ I am from Kampot province I am from Kampot province ខ្ញុំមកពីខេត្តកំពត I am living in Phnom Penh I am living in Phnom Penh ខ្ញុំរស់នៅរាជធានីភ្នំពេញខ្ញុំកំពុងរស់នៅរាជធានីភ្នំពេញ I am a freshman from X University I am a freshman from X University បាទកន្លែង X ហ្នឹងគឺយើងដាក់ឈ្មោះអ្វីទៅតាមសាកលវិទ្យាល័យជាក់ស្ដែងអញ្ចឹងណាបាទ I am a freshman from X University ខ្ញុំគឺជានិស្សិតឆ្នាំទី1 freshman ប្រែថានិស្សិតឆ្នាំទី1បាទមកពីសាកលវិទ្យាល័យ X បាទឬក៏យើងអាចជំនួសពាក្យថា student ក៏បានដែរខ្ញុំគឺជានិស្សិតបាទ My major is civil engineer My major is civil engineer បាទមុខជំនាញរបស់ខ្ញុំគឺវិស្វករសំណង់បាទអញ្ចឹងយើងអាចដូរពីវិស្វករសំណង់ទៅតាមមុខជំនាញជាក់ស្ដែងរបស់យើងបាទ My family are in Kampot My family are in Kampot បាទគ្រួសាររបស់ខ្ញុំគឺនៅខេត្តកំពត My dad's name is you My dad's name is you ឪពុករបស់ខ្ញុំឈ្មោះ you He is a teacher He is a teacher គាត់គឺជាគ្រូបង្រៀន My mom's name is E My mom's name is E បាទម្ដាយរបស់ខ្ញុំឈ្មោះ E She is a nurse She is a nurse គាត់គឺជាកលានុបដ្ឋាយិកា I have 3 brothers and 1 sister I have 3 brothers and 1 sister ខ្ញុំមានបងប្អូនប្រុស3នាក់និងបងប្អូនស្រីម្នាក់ They are students They are students ពួកគេគឺជាសិស្ស My hobbies are that I like doing physical exercise going window shopping reading book and watching movie My hobbies are that I like doing physical exercise going window shopping reading book and watching movie ចំណង់ចំណូលចិត្តដែលពេលទំនេររបស់ខ្ញុំគឺខ្ញុំចូលចិត្តធ្វើលំហាត់ប្រាណ physical exercise គឺលំហាត់ប្រាណដើរមើលអីវ៉ាន់អានសៀវភៅនិងមើលភាពយន្តបាទអញ្ចឹងការណែនាំខ្លួនអំពីខ្លួនយើងក៏ដូចជាក្រុមគ្រួសារគឺមានតែប៉ុណ្្នឹងឯងបាទអញ្ចឹងសង្ឃឹមថាបងប្អូននឹងអាច
រៀនប្រើប្រាស់វានៅពេលដែលយើងត្រូវការណែនាំអំពីខ្លួនយើងគឺយើងនឹងធ្វើការណែនាំទៅប្រមាណចំណុចទាំងអស់ហ្នឹងផងដែរបាទអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់ហើយកុំភ្លេចជួយ Subscribe Channel របស់យើងខ្ញុំផងដែរបាទសូមអរគុណ